ចាសសូមគោរពជំរាបសួរចំពោះពុកម៉ែបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំលើកយកអត្ថបទសុខភាពមួយចាសមកជំរាបជូនទៅកាន់បងប្អូនប្រិមត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាសូមបីតអ្នកជំនាញក៏ភ្ញាក់ផ្អើលដែរពេលដែលបានដឹងពីអត្ថប្រយោជន៍របស់រុក្ខជាតិមួយប្រភេទនេះចាសចំពោះវិធីធ្វើចាសទឹកស្លឹកគ្រៃចាសចំពោះគ្រឿងផ្សំវិញគឺមានគល់ស្លឹកគ្រៃ6ទៅ10គល់ធំៗស្ករ6ស្លាបព្រាបាយចាសប្រសិនជាអ្នកដែលមិនចូលចិត្តស្ករដាក់តែ3ស្លាបព្រាក៏បានចាសទឹក8កែវចំពោះវិធីធ្វើទី1គឺលាងទឹកឲ្យស្អាតល្អហើយបកសំបកខាងក្រៅចេញនិងកាត់ស្លឹកចុងចុងដែលមានពណ៌ត្នោតចេញចាសទី2កាត់ឫសដើមកខ្វក់ចេញហាន់គល់ស្លឹកគ្រៃជាកង់ជាកង់អាចពុះជា2ក៏បានចាសទី3យកអង្រែឬកាំបិតដែលធ្ងន់ដាំបំបែកគល់ស្លឹកគ្រៃឲ្យបែកចេញពីគ្នាធ្វើបែបនេះចាសវាងាយស្រួលឲ្យជាតិទឹកចេញដែលចានៅពេលដែលស្ងោរចាសទី4គឺដាក់គល់ស្លឹកគ្រៃទៅក្នុងឆ្នាំងដែលមានទឹកហើយដាំវាពេលដែលទឹកចាប់ផ្ដើមពុះបន្ថយភ្លើងហើយរំងាស់វាចោលប្រហែលជា1ម៉ោងឬ1ម៉ោងកន្លះចាសទឹកដែលដាំនោះមានពណ៌បៃតងព្រឿងព្រឿងទី5បន្ថែមស្ករចូលហើយកូររហូតដល់វារលាយទី6បិទភ្លើងយកកន្ត្រង់ឬស្បៃដែលស្អាតមកច្រោះយកថាជាទឹកចាទី7អ្នកអាចដាក់ដុំទឹកកកអនាម័យចូលទៅក្នុងកែវទឹកស្លឹកគ្រៃនោះបានចានៅពេលដែលអ្នកផឹកវាតែជាការល្អគួរក្តៅក្តៅចាប្រសិនជាអ្នកបន្ថែមក្រូចឆ្មា2ឬ3ចំណិតទៀតចាអ្នកច្បាស់ជាពេញចិត្តកាន់តែខ្លាំងចាចំពោះអត្ថប្រយោជន៍របស់វាវិញចាគឺជួយអ្នកដែលកង្វះឈាមក្រហមប្រឆាំងនឹងជំងឺមហារីកប្រឆាំងការរលាកនិងប្រឆាំងនឹងការឆ្លងរោគការពារបាក់តេរីឬការឆ្លងមេរោគផ្សិតបណ្ដាញជាតិពុលជំងឺទឹកនោមផ្អែមការរំលាយអាហារការរលាកក្រពះឬចុកចុងដង្ហើមសម្ពាធឈាមឡើងខ្ពស់ជាតិកូលេស្តេរ៉ុលខ្ពស់ចារោគដេកមិនលក់ប្រព័ន្ធសរសៃប្រសាទសម្អាតក្នុងរាងកាយសុខភាពស្បែកស្រក់គីឡូចាចាអញ្ចឹងឃើញថាទឹកគល់ស្លឹកគ្រៃនឹងចាពិតជាមានអត្ថប្រយោជន៍ច្រើនមែនទែនចំពោះសុខភាពជើងចាចាអញ្ចឹងចំពោះអត្ថបទនេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផង